សូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំបានមានប្រធានបទមួយចង់ចែកម្លែកជូនអំពីសេចក្តីជូនដំណឹងលេខ3875ចុះថ្ងៃទី27ខែតុលាឆ្នាំ2025របស់ក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ក្រសួងបានរៀបចំយុទ្ធនាការផ្សព្វផ្សាយអំពីការស្នើសុំអាជ្ញាប័ណ្ណចបផដល់ក្រុមហ៊ុនផលិតនាំចូលនិងធុរជនទាំងអស់ដែលចាប់ផ្ដើមអនុវត្តចាប់ពីថ្ងៃទី27ខែតុលាឆ្នាំ2025រហូតដល់ថ្ងៃទី31ខែធ្នូឆ្នាំ2026ក្រសួងដែលមានជាស្តង់ដារជាតិជាសេនាធិការបានរៀបចំការតម្រូវនិងរៀបចំកញ្ចប់លើកទឹកចិត្តដូចខាងក្រោមឯកសារតម្រូវសម្រាប់ផលិតផលផលិតក្នុងស្រុកឯកសារតម្រូវសម្រាប់ផលិតផលនាំចូលកម្រៃសេវាសាធារណៈផលិតផលដែលទទួលបានវិញ្ញាបនបត្របញ្ជាក់អនុលោមភាពផលិតផល CS រួចពុំចាំបាច់ស្នើសុំអាជ្ញាប័ណ្ណចបផទៀតទេផលិតផលដែលទទួលបានវិញ្ញាបនបត្របញ្ជាក់អនុលោមភាពផលិតផល CS ឬអាជ្ញាប័ណ្ណចបផរួចពុំចាំបាច់ស្នើសុំបន្ថែមនៅស្លាកសញ្ញាផលិតផលកម្ពុជាមានគុណភាពទេអ្នកដាក់ពាក្យស្នើសុំអាចយកសំណាក់ទៅតេស្តវិភាគនៅមន្ទីរពិសោធន៍ដែលមានការវិតម្លៃទទួលស្គាល់អ្នកដាក់ពាក្យស្នើសុំអាចស្នើសុំធ្វើការប្រឹក្សាឬសាកសួរព័ត៌មានបន្ថែមពីក្រុមការងារពិសេសរបស់វិទ្យាស្ថានស្តង់ដារជាតិបងប្អូនមានកំណត់បន្ថែមអាចតាក់ទងមកក្រុមការងារក្រុមហ៊ុន Dynamic Accounting Service សូមអរគុណ